Cô bị sạch thì bấy tắc thì mùi. Ê, mà mòn dùm em dù mẹ đó sạch co chênh. Sạch co nó thông tiết á. Và Và người ta chẳng cứ khả lá co tặng á. Nóng môi đại dạng ní cứ dương bật cuốt nia dương sân. Mà dương bật cuốt đọa sông bật chay cả tê sân. Mà mên ta កលាករមួយចំនួនគាត់ថាគាត់វាយទេមកកលាករខ្មែរគ្នាឯងប៉ុន្តែកលាទេសានេះបាត់ធ្វើម៉េចយើងមិនមែនថាមិនចង់យកកលាករថៃឬកលាករបរទេសមកប្រកួតទេតែព័ត៌មានមាននៅក្នុងដៃគ្រប់គ្នាយ៉ាងម៉េចប្រាប់ទេបាទគាត់ថាយើងសន្តិមានបញ្ហានេះទាំងអស់ជាពិសេសប្រទេសជិតខាងយើងនេះគឺផ្ទុះសាហាវណាស់បាទអត់ដូចយើងទេយើងនៅក្នុងកម្រិតទាបនៅឡើយទេការឆ្លងជាលក្ខណៈនាំចូលមិនមែនជាការឆ្លងរាតត្បាតនៅក្នុងសហគមន៍ទេ ក៏ប៉ុន្តែបើសិនជាមានការធ្វេសប្រហែសពីបងប្អូនប្រជាពលរដ្ឋម្នាក់ម្នាក់បុគ្គលម្នាក់ម្នាក់គឺនឹងធ្វើឲ្យយើងធ្លាក់ខ្លួនតូចនឹងប្រទេសជិតខាងនិងប្រទេសជុំវិញពិភពលោកយើងដែរបាទអញ្ចឹងគឺយើងព្យាយាមទាំងអស់គ្នារក្សាអនាម័យតាមការណែនាំរបស់ក្រសួងសុខាភិបាលបាទក្រុមប្រទេសគឺគេនិយាយអញ្ចឹងទាំងអស់ត្រូវរក្សាអនាម័យពីវិធានការរបស់ក្រសួងសុខាភិបាលក៏ដូចជារាជរដ្ឋាភិបាលនៃប្រទេសនីមួយៗ នេះគឺជាការណែនាំពីគណៈដឹកនាំកម្ពូលផងដែររបស់អង្គការ WHO អង្គការសុខភាពពិភពលោកបាទអញ្ចឹងគឺធ្វើម៉េចបាទយើងកាលៈទេសៈនេះហើយយើងប្រគល់កលាករខ្មែរគ្នាយើងគាត់មិនធ្លាប់វាយគ្នាទេបាទគឺធ្លាប់ឲ្យពីមុនមកដូចជាការប្រគល់ខ្សែក្រវ៉ាត់អីជិះមកផុតឡើងប្រគល់វគ្គពាក់កណ្ដាលឲ្យប្រុសនេះប្រឡាយប្រត់ជួបគ្នាអញ្ចឹងហ្នឹងបាទមកយើងសង្ឃឹមថាកលាករផ្សេងៗទៀតនឹងស្ម័គ្រចិត្តចូលធ្វើមកប្រគល់ដកស្រង់បច្ចេកទេស ជាបន្តទៀតនៅសង្វៀនដែលយើងបើកឱកាសឲ្យកលាករទាំងអស់ប្រកួតមកជារៀងរាល់សប្តាហ៍យើងទស្សនាការប្រកួតបង្គោលក្រហមឯមសិទ្ធិបង្គោលខៀវមនសមេតបើនិយាយពីវ័យវិញអាមនសមេតនេះគឺ37ឆ្នាំហើយបើយើងធ្លាប់ឃើញមនសមេតនេះវ័យឡើងសឹករិចរិលអស់ហើយបាទឯមសិទ្ធិនេះគឺកលាករអាចនិយាយបានថាកលាករក្រោយក៏ប៉ុន្តែគាត់បបិសោតក្រាស់ក្រាដែរឯមសិទ្ធិនេះវ័យតាំងពី គូទី1គូដែលគេអត់មានផ្សាយផ្ទាល់ទេគូបើកឆាកគេឲ្យវាយមុនមួយអញ្ចឹងទៅវាយរហូតតើតែមានបបិសោតរហូតការខិតក្រំប្រឹងប្រែងដល់ឯកទេសរហូតដល់ឈានដល់លំដាប់ប្រទេសដល់ទៅពេលនេះបាទអញ្ចឹងគឺល្អណាស់កោតសរសើរកលាករទាំងពីរកលាករណាក៏ដោយមកឈានដល់កម្រិត A កម្រិត B នេះគឺបបិសោតរបស់គាត់គឺការតស៊ូរបស់គាត់គឺច្រើនណាស់តាំងពីគេហៅថាវាយដោបាយ ហើយវាយតិញផ្ទះវាយតិញម៉ូតូវាយតិញឡានបាទមិនធម្មតាទេកលាករលំដាប់ប្រទេសណាបាទតទៀតអែមសធីបងគូក្រហមតាត់ជើងក្រោមមនសមេតតាត់ជើងក្រោមអាទឹកទី1នេះអីយ៉ាងម៉េចតាត់ជើងក្រោមឡើយមនសមេតណាអេបាទមនមនប្រឹងប្រឹងបាទចាំមើលទឹកទី2បាទហើយចាប់ទឹកល្មមចាប់ទឹកទី1គូពិសេសទី3 ទី2ដែលឈានដល់ការប្រកួតទឹកទី2ហើយអាជ្ញាកណ្ដាលបញ្ជាការប្រកួតគឺលោកទេពស៊ីវុថាមកគុណដល់ពេទ្យចៈពើកម្លាំងមូស្ត្រងខ្លាំងជាងថាមពលយូរជាងមង្គលក្រហមមកអែមសិទ្ធិមង្គលខៀវមកមនសមេតបាទសមេតចូលមកម៉ាត់បានម្ដាយសិទ្ធិទាត់ជើងក្រោមមួយបន្តទៀតទាត់មួយទៀតពីសមេតសមេតមើលសិទ្ធិចលោទេសិនបាទកងជើងមួយ បន្តទៀតទាត់ជើងក្រោមសមេតម៉ាត់បានម្ដាយខាងលើបន្តអែមសិទ្ធីនេះចិត្តចលោណាចលោណាសមេតអត់ចលោទេសមេតថាដាក់ដាក់ហើយអត់ចលោលេមលើមទេតទៀតមើលកលាសិនសមេតទាត់ជើងក្រោមសមេតជិះបាទលេងតែជើងឆ្វេងទេតដៃចូលម៉ាត់បានម្ដាយពីដៃពីសិទ្ធី តទៀតបន្តទៀតម៉ាត់ម្ដាយពីដៃថែមទៀតពីសិទ្ធីដល់សិទ្ធីចលោជើងក្រោមម៉ាត់លើគេបាទបច្ចេកទេសណាឡបិចកលាករយ៉ាតាក់តិចតទៀតឡើងជង្គង់តដៃចូលធាក់មួយបាទសមេតធាក់ឲ្យចេញដែរអត់ឲ្យសិទ្ធីចូលចិត្តទេឡើងជង្គង់មួយដែរឥឡូវសិទ្ធីបន្តទៀតបាទហែមសិទ្ធីធាក់មួយ ម៉ាត់ម្ដាយចូលទងទឹកឥឡូវអោបអកាសចូលអោតែសមេតអត់ដល់ម៉ាត់ម្ដាយបាទល្អមែនទេម្ដាយស្ដាំនេះអាយ៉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 ាហែមទៅទីយើងភិចភ្លែងដែរណាចូលម្ដាយមិញមិញតទៀតបន្តទៀតចូល
មើលសិនមើលម៉ាត់ម្ដាយសមេតតែជើងឆ្វេងមួយទៀតសុធីលាំងបានម្ដាយក្រោមមិញដែរតធាក់សមេតចាប់ជើងយកអត់ទេបាទលោកទេពស៊ីបន្ថាញែចេញអូកន្លែងបដាលប្រយុទ្ធបន្តទៀតណាចូលបាត់បានម្ដាយពីដៃពីសមេតអឺខ្ទាស់ចង្គង់ខ្ទាស់ឲ្យសុធីចូលសុធីយ៉ាងពិបាកធ្វើការបាទយ៉ាងមានតែម៉េចបាក់ក្បាលក្បាលនឹងក្រោយនេះណាកុំជើងគ្នាមួយតទៀតសងទៅសងមកដែរអាលេងទៅជាបន្តអាចចូលទាត់ជើងក្រោមមួយពីសិទ្ធីតទៀតបន្តទៀតអូយបាទអើដើរចូលហ្នឹងដកថយតិចសិទ្ធីតែទាត់អាមួយជើងខ្ពស់ខ្ពស់កងដែរអត់ឲ្យចាញ់ចិត្តទេណាបាទសងទៅសងមកអាសមេតថាទាត់ជើងឯងខ្ញុំទាត់ជើងដែរអត់ឲ្យបាទលើគ្នាទេបាទទាត់បន្តទៀតសិទ្ធីសិទ្ធីអូយបាទសិទ្ធីឆ្មក់កន្លែងនេះមួយជើងសមេតទាត់ដែរលើបន្តអូយមកដៃថែមតើវ៉ៃចូលបន្តទៀតអែនសិទ្ធីធីមើលសិនមើលសិនណែហកកាសចាក់ជើងក្រោមចាប់ទឹកដែរក៏យើងចាំបានទេទូយសីជាមួយទី3ទូចរាជសីជាមួយនឹងច័ន្ទរតនាបាទបាទជាមួយនឹងវងសិខៃអូបាក់សក់បាទគេថាមកប្រកួតណាបើមិនបែកឈាមគឺមិនអស់ចិត្តទេបាទទូចរាជសីនេះគឺបងប្អូនប្រកាសជាចាំបានហើយមួយយុគយៈគិលយុគយៈផ្លែហ្នឹងបន្តណាអស់ហើយបាទហើយចាំមើលគាត់រំលើងពួកគាត់មកវិញមើលបាទឡើងមកប្រកួតគ្នាកំដរប្រិយមិត្តទស្សនិកជននៅតាមផ្ទះដែលកំពុងតែរក្សាគុំលៀតសង្គមនេះអបសុខបាទទស្សនាឲ្យបានសប្បាយទាំងអស់គ្នាតាមរយៈបដាល Boost Strong Fighters on Fire នាំមកជូនលោកអ្នកជាពិសេសដោយ Page ចៅកម្លាំង Boost Strong បាទចូលរួមចំណែកបាទនៅក្នុងការលើកស្ទួយបដាគុណខ្មែរជាពិសេសគឺដល់រូបភាពនេះជូនដល់ពុកម៉ែបងប្អូននៅគេហដ្ឋានបានទស្សនាកុំឲ្យអបសុខបាទទៀតហែមសទ្ធីអីយើយមកជើងស្ដាំរបស់សមេតសទ្ធីនេះគាត់វាយដោយទំនុកចិត្តបាទទំនុកចិត្តហ្នឹងមិនអួតទេគឺទំនុកចិត្តគាត់ទំនុកចិត្តថាគាត់បាទគាត់មានទំនុកចិត្តគេជំនឿចិត្តណាខ្លះវិញគេថាហ្នឹងអួតណាមែនទេបាទខុសគ្នាបាទទៀតទាត់ជើងក្រោមសទ្ធីជាយើងទាត់ក្រោមច្រើនទាត់ក្រោមមួយទៀតអាយអូបាទស្ទាយនេះគឺរបៀបបដាល់សកលអាជីពអែមសទ្ធីចេះគ្រប់គ្រឿងបាទមនសមេតនេះគឺថាវាយអើយបាទកលាករតាំងពីក្មេងជាងដល់ចាស់ជាងសកលយើងវាយខ្ទេចបាទឥឡូវទាត់បាត់ជើងចំកញ្ចឹងកអែមសទ្ធីអែមសទ្ធីញឹមកវីក្បាលថាអូស្រាលណាស់ដូចសម្លៃបាទអាយយលើកនេះស្រាលអត់សម្លាញ់បាទមកដៃស្ដាំនេះសោកចោអែមសធីថាមិនបញ្ហាទាត់ជើងក្រោមមួយទាត់សងវិញទាត់គ្នាទៅវិញមកអយយចំកំបែកគួរនៅឈឺលោកអីលោកបាទសិស្សប្អូនអាយុក៏ប្អូនបបិសោតក៏ប្អូនបាទអេអាប្អូននេះក្រាន់បើនេះអាយុតែ22ឆ្នាំវាយខ្លាំងក្រាន់បើវាយបននេះចង់ជ្រាយម្សាណាអែមសធីក្មេងជាងវ័យតែ22ឆ្នាំទេមនសមេត30ឆ្នាំហើយតាចុះនេះមកជើងឆ្វេងនេះខំជាប់អោអត់ទេមិនខ្ចីអោបចាប់ជើងត្រង់ហើយកន្លែងនេះអត់អីមកជើងនេះរុញចេញមកវិញបែរខ្នងលោកអាញាកណ្ដាលទេពស៊ីវថាចាប់មកបែរអោទៀតហាក់មកជើងឆ្វេងទាត់សងវិញទាត់ទៅវិញទៅមកមកលុយសងតែលុយអាជើងសងតែជើងគាត់ខ្ញុំមកជើខ្ញុំសងវិញមួយជួនកាអាច២ចាប់ទឹកអូយមិនចាប់ទឹកបាទម្នាក់បណ្ដាគូពិសេសទី3ទឹកទី4បាទឈានដល់ទឹកទី4ហើយប្រិមត្តទូទានិកជនបាទអរគុណដល់ម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីគឺពេទ្យសច្ចៈពើកម្លាំងប៊ូស្ត្រងខ្លាំងជាងធម្មពលយូរជាងបាទ2គូកន្លងផុតទៅ5ទឹកពេញបាទបាទឥឡូវគូទី3នេះដែលជាគូឯកអ
ឯមសិទ្ធីជាមួយនឹងមនសមេតក៏កំពុងតែរំកិលនៅធរមលាបន្តទៀតឈានដល់ទឹក4ហើយហើយចាំមើលថាតើនឹងមានរឿងអ្វីកើតឡើងតដាចូលអោបជាប់សមេតនេះដឹងកាឡាដឹងកាឡាថាតាចូលអោបជាមួយនឹងសិទ្ធីគឺរៀងពិបាកធ្វើការបាទអញ្ចឹងភាគច្រើនមិនសូវជាអោបទេបាទចូលចិត្តបដូរកណ្ដាប់ដៃនឹងសគប់តដាចូលម៉ាត់ម្ដាយទៀតពីសមេតសិទ្ធីមើលសិនសិទ្ធីសិទ្ធីសុធីម្ដាយស្ដាំសមេតសងដែរសមេតដាចូលទាត់មួយម៉ាត់បាំម្ដាយលើទៀតអោបជាប់ចង្គង់ថែមបាទឥឡូវទេពស៊ីវថាញែចេញមកសិនមកមកកណ្ដាលតទៀតអេសមេតអាសមេតចេះបញ្ញាអារម្មណ៍សុធីណាលួយខ្ទាស់ជើងបដូលមួយតដាចូលសុធីមើលឱកាសសិនសុធីសមេតចលោជើងក្រោមបន្តិចបន្តដើរចូលទេសមេតនៅគីអើយម្ដាយថែមពីដៃសុធីម៉ាត់បានម្ដាយទៀតតបន្តទៀតម៉ាត់ម្ដាយឆ្វេងសុធីថែមមកជើងអេយ៉ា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 តាន់មកជើងនេះវាជាប់មួយខ្សែរិញបន្តដើរចូលមកចូលបាទតាត់មកជើងអូយសមេតសងវិញឥឡូវនេះអោបជាប់អោបជាប់អោបជាប់អត់ទេឥឡូវនេះប្រឡែងបានអត់បញ្ហាសុធីថាអត់ខ្វល់មកទៀតប្រហែលជើងអត់ខ្លាចព្រឺដែរតាត់ជើងក្រោមមួយសុធីមើលឱកាសហើយបាទម្ដាយថែមសមេតសងវិញលឿនលឿនដែរតាត់ជើងក្រោមមួយទៀតបាទជួយឆ្មក់ជើងក្រោមណែសមេតណាឥឡូវសិទ្ធីដើរចូលអោបចោលហើយឥឡូវឡើងខ្ទាស់ចង្គង់អត់កើតបាទធ្វើការកើតដូចគ្នាយ៉ាងកណ្ដាលញ៉ៃចេញបន្តការប្រកួតសិទ្ធីទាត់ជើងក្រោមមួយអូយសមេតសងវិញលឿនលឿនបន្តដើរចូលខ្ទាស់កន្លែងនេះកាច់បដូលមួយទៀតចូលទាត់ដែរសិទ្ធីថាចង់ខ្ទាស់ឲ្យដួលណាដួលទៀតណាទាត់មួយទៀតបាទអត់ដីទេបន្តការប្រកួតបានបាត់ម្ដាយពីដៃអោបជាប់សមេតរកាសខ្ទាស់ជើងបដូលអាចដួលទេអាចដួលទេបាទដួលទេតទៀតសិទ្ធីសិទ្ធីមើលសិនសិទ្ធីដើរចូលបន្តិចសមេតចលម្ដាយលោមែនតែនេះចប់ទី4គូពិសេសទី3ទឹកទី5ដែរជាទឹកដែរប្រាន់បាទអ្នកទិញឈ្នះ10000ដុល្លារពី Bootstrong ហើយអ្នកលក់ដុំនៅលក់រាយក៏ទទួលបានម្នាក់5000ដុល្លារដែរអ្នកទិញទទួលបានឈ្នះម៉ូតូ Honda PCX ហើយអ្នកលក់ដុំនៅលក់រាយក៏ទទួលបានម្នាក់1000ដុល្លារផងដែរពី Bootstrong ខាងជាងយូជាងបង្គុលក្ហមអែមសុធីបង្គុលខៀវមនសមេតបាទអូយកន្លែងនេះណាឃុំជាប់ឡាកោទាំងពីរវាយគ្នាគេថាស្វិតស្វាយមែនតើត្រូវច្រើនដូចគ្នាក៏មិនតាដូចជានឹងមន់ល្អណាបាទឆ្វេងសងវិញភ្លាមភ្លាមផងដែរបាទតាត់បាទឆ្វេងថែមស្ដាំវាដងខ្លួនអីយ៉ុយមន់សមេតដាក់ចោតទាត់ជើងឆ្វេងមួយអត់អីហើយសទីគេបានកំពស់ពស់ជាងមនសមេតតាត់ឆ្វេងសងវិញពីមនសមេតបាទដាចូលសទីដាចូលមកដៃស្ដាំនេះអត់អីទេសទីថែមស្ដាំមួយទៀតអត់ត្រូវរងជាប់មកមនសមេតមកឲ្យមកចិត្តបាទមកចិត្តនឹងតែប្រទេសបដាប្រួរដាក់មកកែងសន្លប់ខ្ញុំមិនដឹងមិនទៅចេះតែប្រយ័ត្នទៅបាទស្ដាំមកដៃពីសមេតវាយដងខ្លួនអត់ទេជង្គង់បោះមួយមកដៃស្ដាំពីមនសមេតឆ្វេងលូកមួយឆ្វេងមកជើងស្គូល្អមែនទែនបាទពីមនសមេតពីបីដៃនេះតទៀតតោះមួយបោកទួលព្រោះបាទអីទេសម្លាញ់អត់មានសម្លាញ់អីទេបាទបងគ្នា8ឆ្នាំបាទពិសោធន៍វិញ100ដងជាងប្រហែលគ្នាបាទមនសមេតក៏វ័យ30ឆ្នាំហើយតោះ
đá chỗ bị sệt mặt đáy ọt tê ấy giặc cái này nè tẹt xe lên lại ập ập một cấp mà chập mọc đua tay mình đùa sệt đá chỗ mặt đáy chuyền đá chỗ tiết cái này nè tụ bấy cái này nè ê lăng ấy quay ập chỗ mặt đáy nằm nè chỗ tật tì phám có chất chọc này mặt đáy chuyền là bao sệt mình không bạch nền tiền nè mà trường Stam Portman vẫn đang nữ đại Stam chạp trường chạp trường chạp trường bị xử thí đa chỗ Samet đa chỗ ê lòng ấy ê phụ nữ cái đập đáy mùi bì chọc tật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  ơi phụ nữ pro xử thí phụ nữ pro bọn pro này có hot này, bọn pro này có hot đấy. Mà vay kia pram tắc ping, lấy tê bẹt xa cò mùi sân mòn xa mết nè. Nhưng chẳng mơ là tập pho tặng ọc kia. Bà, chẳng mơ là tập pho ta, em sẽ thí được con mòn xa mết. Sự thi đôi co xa mết Bằng cô khiêu môn xa mết Nghe kì là cô bằng cô cửa hôm em sự thi đòi bánh tù